បងប្អូនអើយអត់ដែលដឹងទេថាសណ្តែកជ្រុងដាក់ជាមួយត្រីចៀនដាក់ជ្រលក់ទឹកត្រីកោះកុងអញ្ចឹងគឺថាអែមមែនតើបងប្អូនអើយឆ្ងាញ់មែនតើណាបងប្អូនលងគ្រូបគ្រូបតែម្ដងណាហូបជាមួយបាយនឹងអស់បាយ2 3ចានមិនដឹងខ្លួនឥឡូវហើយនេះបានបន្លែស្រស់ស្រស់សណ្តែកជ្រុងពោតប្រាំងស្ងោអញ្ចឹងទៀតអូអែមមែនតើបងប្អូនអើយហូបមួយម៉ាត់ហើយមួយម៉ាត់ទៀតឡើងគ្រូគ្រូបអស់បន្លែប៉ុណ្ណឹងនឹងខ្ញុំហូបអស់ម្នាក់ឯងណាបងប្អូនឆ្ងាញ់មែនតើ ដាក់ជាមួយត្រីប្រៃទៀតអញ្ចឹងមកអូយឆ្ងាញ់មែនតើបងប្អូនហើយលងគ្រូបគ្រូបអញ្ចឹងតែម្ដងណាស្រួយល្អមែនតើបានសដីជ្រុងខៀវស្រស់ស្រស់អញ្ចឹងណាបងប្អូនមកបងប្អូនហូបបាយជាមួយនឹងខ្ញុំអត់ដែលលឹងសោះត្មងហើយមកបងប្អូនឆ្ងាញ់ណាស់ហឹមរសជាតិឆ្ងាញ់តែនគ្រូបគ្រូបមួយម៉ាត់ហ្នឹងគឺថាពេញពេញមាត់ល្អមែនតើជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកធ្វើទឹកគ្រឿងហូបបងប្អូនទឹកគ្រឿងរបស់នាងខ្ញុំគឺចម្លែក ទឹកគ្រឿងហ្នឹងគឺទឹកត្រីកោះកុងជាមួយនឹងសណ្តែកជ្រុងពោតបារាំងស្ងោរអញ្ចឹងណាបងប្អូនយើងបានសណ្តែកជ្រុងធំធំស្រួយប្រាវប្រាវផ្អែមមែនតែនបងប្អូនហើយឆ្ងាញ់មែនតែនអញ្ចឹងថ្ងៃនេះបានឆ្ងាញ់មាត់ហើយអញ្ចឹងក៏រៀបចំចាប់ផ្ដើមស្ងោរពោតប្រាំងទៅម្ហូបនេះធ្វើតាំងពីថ្ងៃដល់យប់បងប្អូនមិនធម្មតាណា ឃើញតែអញ្ចឹងទេតែចំណាយពេលធ្វើយូរគួរសមដែរ នាងខ្ញុំក៏បេះម្ទេសយកមកបុកអញ្ចឹងណាបងប្អូនមានអីច្រើនតែមកសប៊ីចេងស្ករខ្ទឹមសយើងនឹងមានអីច្រើនទេទឹកត្រីកោះកុងរបស់នាងខ្ញុំគឺធ្វើងាយងាយទេលឿនបានហូបអញ្ចឹងណាអត់មានក្បាច់ក្បួអីច្រើនទេឃើញតែអញ្ចឹងណាបងប្អូនអញ្ចឹងយើងបុកម្ទេសហ្នឹងឲ្យមកល្មមមកបែកប៉ុណ្ណឹងមកបងប្អូនកុំអោយម៉ត់ខ្លាំងពេកម៉ត់ពេកគឺមិនសូវឆ្ងាញ់ណាទឹកគ្រឿងរបស់យើងទឹកត្រីកោះកុងហ្នឹងតន់តែបុកអុយបែកបែកអញ្ចឹងបានឆ្ងាញ់ណាបងប្អូនរួចហើយក៏ដួសដាក់ចានតែម្ដងទៅ នាងខ្ញុំដួសដាក់ចានចឹងហើយក៏លាយគ្រឿងពឹបពឹបណាបងប្អូនខំញាប់ដៃញាប់ជើងប៉ុណ្ណឹងហើយតែនៅតែយប់តាន់តែបាន យប់បានសម្រេចមែនតែនអញ្ចឹងណានាងខ្ញុំក៏ពុតជូក្រួយដាក់មួយចំណិតពីរចំណិតអញ្ចឹងមកឲ្យមកល្មមហើយអស់ទឹកត្រីល្មមអានឹងដឹងថាទឹកត្រីកោះកុងមិនដឹងក៏ថាទឹកកោះកុងឯងបងប្អូនដល់ពេលអញ្ចឹងណាធ្វើធ្វើធ្វើទៅដល់ពេលទៅមើលទឹកត្រីងាកខ្វាច់តែវអស់ទឹកត្រីបាត់អញ្ចឹងក៏ចាក់ទឹកទៅ ចាក់ទឹកជាយើងធម្មតាទៅធ្វើមិនទេព្រោះយប់ដែរហើយហ្នឹងយើងទៅទិញក៏ឆ្ងាយដែរអញ្ចឹងប៉ុណ្ណឹងក៏ល្មមដែរបងប្អូនមិនអីទេឆ្ងាញ់ដូចតែគ្នាទេបងប្អូនអាហ្នឹងចេញទៅជាទឹកកោះកុង ទឹកគ្រឿងរបស់នាងខ្ញុំហ្នឹងចេះតែប្លែកប្លែកឆ្នៃអញ្ចឹងណាប៉ុណ្ណឹងមកល្មមឆ្ងាញ់ដូចហើយយើងក៏ទៅចៀនត្រីតែម្ដងទៅនាងខ្ញុំអត់មានត្រីស្រស់ទេត្រីតូចតូចពេកអញ្ចឹងក៏យកត្រីហ្នឹងទៅដាក់ហាលរៀងក្រៀមធ្វើឲ្យស្អាតអញ្ចឹងទៅយើងផ្លាក់គ្រឿងតិចតិចទៅណាបងប្អូន ឲ្យចូលជាតិឆ្ងាញ់នៅពេលដែលយើងយកទៅផ្ទាប់ជាមួយនឹងលក់ស្រស់ស្រស់របស់យើងហ្នឹងគឺថាស្រួយប្រាវប្រាវតែម្ដងណាបងប្អូនគឺថាឆ្ងាញ់ខ្លាំងមែនតែនមួយមុខហ្នឹងគឺថាឲ្យអ៊ូយតែម្ដងអស់បាយ3 4ចានណាបន្លែមួយចានហ្នឹងវ៉ាដាច់ម្នាក់ឯងតែម្ដងពេលនេះគឺធ្វើរួចរាល់ហើយក៏យប់ក៏ល្មមដែរបងប្អូនយប់មកដល់ល្មមអញ្ចឹងក៏ហូបបាយពេលល្ងាចតែម្ដងទៅអីហូបបាយពេលល្ងាចហូបបាយពេលយប់តែម្ដងទៅព្រោះយប់ហើយយើងអត់អាចថាបាយពេលល្ងាចទេយើងនិយាយថាបាយពេលយប់តែម្ដងណា មិនថាអញ្ចឹងហីបងប្អូនអញ្ចឹងនាងខ្ញុំក៏ដាក់ត្រីផ្ទាប់ជាមួយនឹងទឹកគ្រឿងអញ្ចឹងមកបងប្អូនហើយគឺថារសជាតិហ្នឹងមិនអាចបរិយាយបានតែម្ដងជ្រលក់ជាមួយនឹងទឹកត្រីកោះកុងរបស់យើងណាបងប្អូនដាក់មួយម៉ាត់មួយម៉ាត់ហ្នឹងថាគ្រូគ្រូមើលទៅបន្លែរបស់យើងក៏ដឹងដែរថាឆ្ងាញ់ប៉ុណ្ណាខៀវឡើងសងាត់ទាំងពោតប្រាំងស្ងោរទាំងសណ្តែកជ្រុងរបស់យើងហ្នឹងគឺថាឆ្ងាញ់មែនតើតែបច្ចៈបងប្អូនអឺសណ្តែកជ្រុងហ្នឹងគឺយើងអត់បានយកទៅ ស្ងោរណាបងប្អូនតិចថាយកទៅស្ងោរអីទៅស្ងោរអត់ឆ្ងាញ់ទេគឺយើងហូបស្រស់ស្រស់អញ្ចឹងណាបងប្អូនឆ្ងាញ់មែនតើលងគ្រូបគ្រូបគ្រាន់តែទិញបន្លែហ្នឹងអឺពោតបារាំងហ្នឹងគេខឹងហ្នឹងក៏លោតទម្លាក់មួយទៅអឺមិនអីទេអញ្ចឹងយកចាញ់តែម្ដងទៅបើជ្រុលទៅជ្រុះអញ្ចឹងណាអញ្ចឹងក៏ចលុចទៀតដាក់មួយម៉ាត់ទៀតអញ្ចឹងណាបងប្អូនមួយម៉ាត់ហើយម៉ាត់ទៀតនេះខ្ញុំអស់បាយ3 4ចានណាបងប្អូនល្ងាចនេះគឺថាហេងមែនតើតែប៉ុណ្ណេះឡើងគីឡូ3 4គីឡូវត្តហើយលេង ហូបម្ដងម្ដងហ្នឹងអស់បាយ2 3ចានអញ្ចឹងអញ្ចឹងអីមិនបាច់និយាយទេបងប្អូនហើយមកអ្នកដែលចង់ឡើងគីឡូគ្នាយើងអ្នកដែលចង់ឡើងគីឡូអ្នកដែលចង់បានមិត្តធំធំអីណាបងប្អូនធ្វើមួយមុខហ្នឹងធានាថាឡើងគីឡូដោយសារតែឆ្ងាញ់ណាបងប្អូនស្រួយឡើងប្រាវប្រាវសណ្តែកជ្រុងហ្នឹងឃើញតែធំធំអញ្ចឹងណាតែស្រួយផ្អែមល្អមែនតើបងប្អូនឡើងគ្រូគ្រូប្រាវប្រាវអញ្ចឹងតែម្ដងណាអញ្ចឹងមិនថាបើយើងចង់ឡើងគីឡូយើងខំហូបឲ្យច្រើនទៅ សម្រាប់អ្នកដែលអត់ចង់ឡើងគីឡូបងប្អូនកុំថាឡើយតែគាត់ហូបសំបីតែគាត់លេបទឹកមាត់ក៏ឡើងគីឡូដែរណាបងប្អូនតែសម្រាប់នាងខ្ញុំអត់អីទេដោយសារតែនាងខ្ញុំគីឡូថេបានល្អណាបងប្អូនទោះបីហូបច្រើនប៉ុណ្ណាមកល្ងាចហូបបាយពីរបីចានប៉ុណ្ណាក៏នៅតែអត់ឡើងគីឡូដែរដោយសារគីឡូរបស់នាងខ្ញុំនឹងថេអញ្ចឹងនាងខ្ញុំក៏ហូបម៉ាត់ហើយមួយម៉ាត់ទៀតដាក់អញ្ចឹងមកសំបីតែយើងអត់ដាក់ត្រីក៏ឆ្ងាញ់ដែរណាបងប្អូនសណ្តែកជ្រុងណាអត់ដាក់ត្រីក៏បានដាក់ក៏បានដែរក៏តែឆ្ងាញ់ដូចគ្នាបងប្អូនហើយនាងខ្ញុំដាក់គ្រូគ្រូអញ្ចឹងតែម្ដងណានិយាយរួមទៅគឺថាមួយចានហ្នឹងគឺវ៉ាដាច់ម្នាក់ឯងតែម្ដងអត់មានណាបានហូបជាមួយនឹងខ្ញុំទេនេះ ស្ត្រីម្នាក់នេះគឺជាស្ត្រីដែលឡើងគីឡូហើយស្អាតអញ្ចឹងណាបងប្អូន។